នាវាមុជទឹកទិញហើយសប្ងៃទៅមើលមើលតាមទឹកសមុទ្រហ្នឹងគេដាក់ដើមឫស្សីគេដាក់ដើមឫស្សីគេបៀមដើមឫស្សីគេមុជតាមឆ្នេរសមុទ្រហ្នឹងចាប់នេះចាប់នោះអាហ្នឹងហើយនាវាមុជទឹកខ្មែរហ្នឹងនាវាមុជទឹកខ្មែរមិនឃើញយួនទៅបើកឲ្យអល់ដងតិចតិចទៅមកនៅមុខកែបដែលវាមកដាក់ចងុយងុយណាគេហៅអីអូនឯងមើលនងមើលនងសាទីអ៊ីតុយដោះពុកចងុយងុយបងស្មានតែនៅក្នុងខោអូនមើលនងមើលនងសាទីអ៊ីតុយដោះពុកចងុយងុយពីព្រោះឪពុកគាត់កំពុងតែទិញនាវាមុជទឹកហើយតែស្អីក៏មានដែរលុយណាអីក៏មានដែរណាបន្តិចទៀតហ្នឹងខ្មែរបានជិះចានច្រើនគ្នាមិនបានខ្មែរបានជិះចានច្រើនគ្នាពីព្រោះកូនខ្មែរតិចតិចសួរតាតាតាឯងដឹងស្គាល់ alien ទេបន្តិចទៀតចៅឯងទៅជា alien alien ជិះអីជិះថាហោះថាហោះរៀងដូចចានអញ្ចឹងតិចទៀតណាចៅចៅឯងហ្នឹងតិចតិចបានជិះចានអូយខ្ញុំមានពួកម៉ាក់ឈ្មោះអាសឿនឥឡូវវាជិះចានហើយតាអើតាមត្រូវពួកវាខ្លាយទៅជា alien ណាចៅមួយទៀតពួកម៉ាក់ខ្ញុំឈ្មោះវាអាសេងជិះចានបាត់ហើយតាវាខ្លាយទៅជា alien ហើយហើយចុះអ្នកមានអ្នកមានមិនអត់ជិះអ្នកមានវាល្ងងវាអត់ចេះជិះចានហើយចុះកូនមន្ត្រីធំធំវាល្ងងវាអត់ចេះជិះចានកូនអ្នកស្រុកមកមានជិះចានដល់អញ្ចឹងទៅយូរយូរយូរអាចៅថាតានិយាយត្រូវតានិយាយត្រូវនៅស្រុកខ្មែរពួកខ្ញុំសិតតែ alien។